នេះព្រះអង្គបកោនិគមនោដែលព្រះអង្គបានត្រាស់ ព្រះអង្គឆ្លាក់ជាប់ជាមួយនឹងថ្មទាំងផ្ទាំងតែម្ដងមិនមែនធ្វើជាលក្ខណៈស៊ីម៉ងត៍ណាបងប្អូនគឺជាផ្ទាំងថ្មដាហើយដោយការចម្លាក់រចនាបាទម៉ូដបាទដ៏ប្រណិតបាទរបស់ខ្មែរដើមរបស់យើងនេះគួរឲ្យចាប់អារម្មណ៍បាទ នៅលើភ្នំសន្ទុកនេះគេធ្វើរូបចម្លាក់ប្រពោត93ព្រះអង្គប៉ុន្តែ 93ព្រះអង្គ ទាំងធំទាំងតូចឲ្យតែគេបងលេខចឹងចាត់ទុកជាបតិកភណ្ឌ បតិកភណ្ឌ បាទ នេះ ប៉ុន្តែវាបាត់ព្រះអង្គពេនពេនទូចទូចខ្លះហើយ ដោយសារ ប្រទេសយើងសង្គ្រាម សង្គ្រាម ហើយនេះមកព្រះអង្គ អូ ទៀត ព្រះអង្គទៀត ព្រះសមន្តកោដមមិញបកោនិគមនោបកកសន្ធោណោហើយនេះព្រះសមន្តកោដម ដបូលចុះយើងទឹមសាងសង់ អដបូលឆ្នាំ53 53អូយូរឆ្នាំ ចំនួនបារាំង បាទ ប៉ុន្តែ 1453 វាចង់ញែកតិចដោយសារគ្របសម័យហ្នឹងវាទម្លាក់ រំជួយ បាទរំជួយ តែសមិទ្ធផលទាំងអស់នេះគឺនៅដដែលបាទ ហើយនេះគេហៅថាព្រះអង្គសមាធិ បងសមាធិ បាទហើយយើងចេញទៅកើតហ្នឹងតាមនេះបាទព្រះអង្គសមាធិនេះអាដំបូលនេះធ្វើឆ្នាំ53ដែរ 53ដែរ បាទ អាយុកាលគឺច្រើនដែរ មកចឹង អូព្រះអង្គច្រើនអង្គ បាទនេះគេបងលេង មិញបងថាមានភាសាមិញ90ប្រហែល 93ព្រះអង្គ 93ព្រះអង្គនេះ28ហើយ27បាទខាងនេះ28នៅខាងនេះ នៅ 2អង្គទៀត លើទៀត បាទអូច្រើនពេញទាំងថ្មទាំងអស់នេះ នេះគឺព្រះអង្គបរិនិព្វានដែរ ហេតុអីបានការគូគំនូឬក៏ដាប់ជាចម្លាក់នេះធ្វើព្រះអង្គព្រះនិព្វានច្រើនតើបងបានយល់ពីសម័យកាលហ្នឹងដែរអត់ ធ្វើតែ4ព្រះអង្គទេពួកព្រះអង្គធំធំនេះព្រះព្រះដែលបានបរិនិព្វានគឺ4ព្រះអង្គដែរ 4ព្រះអង្គ បាទហើយនេះចម្លាក់ដែលមិនទាន់បានរួចរាល់ ពោ បាទដើមពោដើម្បីហើយនេះយើងមើលកែបអីថ្វាយអូតម្រៃថ្វាយផ្កាយមិនទាន់រួច អូសិតតែរូបណារូបទាំងអស់នេះបងប្អូនត្រូវតែយើងមើលអត់អត់អត់ច្បាស់វារលុបខ្លះដោយសារមានទឹកភ្លៀងហូរច្រោះដាច់អានេះរូបអីបងរូបអី តម្រៃថ្វាយផ្កា ដំរីថ្វាយផ្កា ប៉ុន្តែឆ្លាក់មិនទាន់រួច មិនទាន់ចប់អូដំរីណោះឃើញភ្លុកឯនេះភ្លុកបងប្អូននេះណានេះប្រម៉ោយបាទអូព្រះអង្គច្រើនណាស់ នេះនេះព្រះអង្គសមាធិ បាទសមាធិខាងនេះ ហើយមកយើងឆ្លងទៅខាងនោះបណ្ដោយទៅ អានេះឆ្លងចេញខាងនោះបានបង ចាញ់បានប៉ុន្តែ អូច្រកគឺមានគ្រប់ច្រក ប៉ុន្តែយើងអត់ដែលដឹង បាទ អានេះគឺជាផ្ទះបាយរបស់ស្រីគ្រប់លក្ខប៉ុន្តែបាត់ចកាន បាទខានផ្ទះបាយរបស់ស្រីគ្រប់លក្ខអូនេះរោង ហើយនេះគឺជាលាងយទេពអាស្រមយទេពទៅអាមេរិកជឿទៅយកម្សៅយកការ៉េមមកថ្វាយខ្សែកហើយក៏លុយកាក់អីនឹងហ្នឹងណាហើយសុំលៀបសុំជ័យខ្លះក៏ត្រូវឆ្នោតឡូតូនៅអាមេរិកទៅគេគេយកមកថ្វាយមក បាទ ដំបូលនេះក៏ទៅធ្វើថ្មីដែរ ធ្វើថ្មីបាទជើង ស្ត្រីគ្រប់លក្ខ ស្រីគ្រប់លក្ខ កាលណាស្រីស្រីគេច្រើនមកបន់ស្រន់អែលសុំឲ្យគេលក្ខណាគ្រប់លក្ខណាអង្សាកណើត បាទជើងនារីគ្រប់លក្ខ បាចសុំសេចក្តីសុខពោះគេដឹងថាក្រុមបារមីណា បាទបាទ គេថាមរិញងវា7អង្គហ្នឹងហ្នឹង នៅ7 ប៉ុន្ អង្គ តែយើងមើលមិនឃើញទេ បាទឲ្យបងប្អូនឲ្យមើលទស្សនាបន្តិចបាទជាមួយនឹងថ្មពពកហោះនេះគឺ ហើយជាមួយខ្ញុំ មានស មើល ភាពអឺមានសភាពមិនមិនជាប់គ្នាទេអូរង្គើបងប្អូនណារង្គើនិយាយទៅការជាប់គ្នាជាមួយនឹងថ្មខាងក្រោមនេះគឺជាប់តិចមែនតើមិនដឹងថាការថ្លឹងថ្លែងជាមួយនឹងថ្មខាងក្រោមខាងលើយើងអត់ដឹងដែរនេះគឺជា ធម្មជាតិ ធម្មជាតិបាតុភូតធម្មជាតិទេអត់មានលើកយកមកដាក់ឯងព្រោះកម្ពូលភ្នំសន្ទុកនេះគឺខ្ពស់មែនតើគឺมันអាចយកអ្វីយកមកដាក់នៅលើគ្នាបានទេហើយជាក់ស្ដែងវិញកើ ទេតចាប់ខ្នេះចាប់ចុងណាអង្គើឡើង កើនេះ បាទ អូពុទ្ធោអើយជាប់តិចមែនតើអត់សឹងនឹងកន្លះម៉ែត្រទេបង បាទបាទ ជាប់តិចមែនតើបងប្អូនបងប្អូនណាខ្លះបានមកដល់ទីតាំងនេះបានឃើញសភាពថ្មបាទពពកនេះ ហើយ ថ្មអនៅលើភ្នំនេះគេគេទៅវាស់ទៅនោះគេវាស់ទៅនោះស្ទាបស្ទង់ទៅនឹងចោលទៅនឹងទឹកសមុទ្រមានកម្ពស់180ម៉ែត្រ 180ម៉ែត្រ ហើយបាទរូបសំណាកនោះគឺរូបសំណាកព្រះអង្គព្រះសីហនុកាលគាត់មានបជនព្រះបរមកោតមានបជន17 18ឆ្នាំ 17 18ឆ្នាំទេ បាទមកបួសលើភ្នំហ្នឹង អូ ហើយអញ្ចឹងបាទគេធ្វើរូប តំណាង បាទតាកុហេដឹកបាក់សីចាំក្រុងមកជ្រកនៅភ្នំសន្ទុកនេះដែរបានគេហៅថាភ្នំអសន្ទុក អសន្ទុ ព្រោះមានទុកហើយបានរត់មកជ្រកហ្នឹង អូ អញ្ចឹងបានគេធ្វើរូបនេះបាក់សីចាំក្រុងដឹកអឺតាកុហេដឹកបាក់សីចាំក្រុងទៅសៀមរាបដាក់បានមកហើយនេះថ្មនោះបានគេធ្វើដំបូលបន្តិចថ្មនោះគេហៅថាថ្មកង្កែប ដូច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 មាត់កង្កែបហ្នឹងហើយ បាទអាងនេះគឺជាស្រះស្រង់ ស្រះស្រង់ គឺបាទចាស់បុរាណស្ដេចប្រជន់ដើមស្រង់ទឹកនៅក្នុងអាងហ្នឹងអញ្ចឹងគេធ្វើស្រះហ្នឹងគេហៅថាស្រះស្រង់បាទបាទ បាទអរគុណច្រើនបាទសម្រាប់បងប្អូនបាទប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសកម្ពុជាទាំងមូលបាទព្រមទាំងបាទបងប្អូនដែលរស់នៅក្នុងខេត្តកំពង់ធំទាំងមូលដូចគ្នាបាទសូមត្រឡប់មកការគ្រប់គ្រងមកមកដល់លេងភ្នំអសន្ទុកគឺជាកន្លែងដែលប្រវត្តិសាស្ត្របាទរបស់ខ្មែរយើង តាំងពីបរមបុរាណជាង100,000បាទព្រះវស្សាទៅហើយហើយទោះជាយ៉ាងណា មួយរយៈកាលនេះបាទបងប្រុសក៏ជានគរបាលខាងផ្នែកទេសចរលោកក៏បានលើកឡើងថាបាទតាំងពីសម័យកូវីដមកដល់ពេលនេះភ្ញៀវទេសចរបាទមួយរយៈនេះបានមានការធ្លាក់ចុះជាខ្លាំងអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលនៅក្នុងប្រទេសនិងក្រៅប្រទេសបើសិនជាលោកបានមកទស្សនាមកកាន់ខេត្តកំពង់ធំសូមមកលោកក៏លេចមើលនៅភ្នំសន្ទុកឡើងវិញបងប្អូនអាចចូលរួមមកទស្សនាបន្តដើម្បីឲ្យវិស័យទេសចរនៅវត្តភ្នំសន្ទុកនេះឲ្យមានការរីកចម្រើនបាទដូចពីមុនបាទដែលមានបងប្អូនតែងតែមកទស្សនារាល់បាទរាល់ថ្ងៃពីច័ន្ទដល់អាទិត្យអញ្ចឹងមានអីទេបាទក៏សូមអរគុណសម្រាប់នៅការទស្សនារាល់វីដេអូមួយនេះរបស់ខ្ញុំបាទបេលីផងដែរបាទសូមអរគុណ។